កម្ពុជាជារួមពីព័ត៌មានទេសចរចិនអាស៊ានដើម្បីផ្សព្វផ្សាយសក្តានុពលវិស័យទេសចរនិងទាក់ទាញវិនិយោគិនក្រសួងទេសចរនិងជារួមពីព័ត៌មានទេសចរចិនអាស៊ានចាប់ពីថ្ងៃទី24ដល់ថ្ងៃទី29ខែកញ្ញាឆ្នាំ2024នៅមជ្ឈមណ្ឌលសន្និសីទនិងពិព័រណ៍អន្តរជាតិគួយលីនទីក្រុងគួយលីនតំបន់ស្វាយ័តកងស៊ីនៃប្រទេសចិនក្រុមប្រធានបទសមាហរណកម្មស៊ីជម្រៅនៃវប្បធម៌និងទេសចររួមគ្នាកសាងខ្សែក្រវ៉ាត់និងផ្លូវក្រសួងទេសចរបានដឹងថាពិព័រណ៍នេះមានក្រុមហ៊ុននានាចំនួនជាង800ស្តង់អ្នកទិញ500នាក់មកពីប្រទេសនៅក្នុងតំបន់អាស៊ាននិងអ្នកទស្សនាជាង5000នាក់ការចូលរួមនៅក្នុងពិព័រណ៍ទេសចរនេះមានគោលបំណងផ្សព្វផ្សាយអំពីសក្តានុពលវិស័យទេសចរកម្ពុជាពង្រឹងទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការល្អនៅក្នុងវិស័យទេសចររវាងផ្នែករដ្ឋឯកជនកម្ពុជាចិននិងអាស៊ានព្រមទាំងបង្កើនការផ្សព្វផ្សាយគោលដៅទេសចរកម្ពុជាស្របតាមស្មារតីអាស៊ាននិងគម្រោងផ្តើមយុទ្ធសាស្ត្របង្កើន5អភិវឌ្ឍ3របស់ក្រសួងទេសចរគោលដៅសំខាន់មួយទៀតនៅក្នុងការចូលរួមពិព័រណ៍ទេសចរចិនអាស៊ាននេះគឺជំរុញយុទ្ធនាការឆ្នាំទស្សនាសៀមរាប2024ជាពិសេសដើម្បីបន្តជំរុញការអនុវត្តឆ្នាំនៃការផ្លាស់ប្តូរប្រជាជននិងប្រជាជនកម្ពុជាចិន2024សម្រាប់ទាក់ទាញទេសចរនិងវិនិយោគិនចិនព្រមទាំងទេសចរនិងវិនិយោគិននៅក្នុងតំបន់អាស៊ានឲ្យមកទស្សនានិងវិនិយោគនៅកម្ពុជាកាន់តែច្រើនថែមទៀតទន្ទឹមនឹងនោះក្រសួងទេសចរក៏បានលើកទឹកចិត្តឲ្យសមាគមទេសចរប្រតិបត្តិការទេសចរផ្នែករដ្ឋឯកជនស្ថាប័នពាក់ព័ន្ធចូលរួមឲ្យបានច្រើនដើម្បីចាប់យកឱកាសនៅក្នុងការលូកកញ្ចប់ទស្សនកិច្ចទេសចរកម្ពុជាទៅកាន់ទីផ្សារចិននិងអន្តរជាតិ។